មហាអំណាចលោកខាងលិចថារុស្ស៊ីចាប់ផ្ដើមអស់សង្ឃឹមរត់ទៅប៉ឹងកូរ៉េខាងជើងឲ្យជួយបណ្ដាញចារកម្មរបស់សហរដ្ឋអាមេរិកនិងមន្ត្រីជាន់ខ្ពស់របស់ចក្រភពអង់គ្លេសបានអះអាងថាក្រុមហ៊ុនទាហានស៊ីឈ្នួលរបស់រុស្ស៊ីគាំទ្រដោយវិមានក្រឹមឡាំងបានទិញគ្រឿងយុទ្ធោបករណ៍ពីប្រទេសកូរ៉េខាងជើងហើយនេះជាសញ្ញាមួយបង្ហាញអំពីការអស់សង្ឃឹមរបស់លោកពូទីននៅក្នុងការងាកទៅរកជំនួយពីប្រទេសកុម្មុយនីឯកោមួយនេះដែលប្រឆាំងនឹងទណ្ឌកម្មរបស់អង្គការសហប្រជាជាតិទីភ្នាក់ងារសារព័ត៌មានរបស់អាឡឺម៉ង់ DW បានចេញផ្សាយការពិព្រឹកថ្ងៃសប្តាហ៍ទី23ខែធ្នូថាការវិដំឡៃផ្នែកសិបការសម្ងាត់របស់សហរដ្ឋអាមេរិកបានរកឃើញថាកូរ៉េខាងជើងបានផ្គើនឹងទណ្ឌកម្មរបស់អង្គការសហប្រជាជាតិដែលបានបញ្ជូនគ្រឿងសពាវុធទៅឲ្យក្រុមទាហានស៊ីឈ្នួលរបស់រុស្ស៊ីឈ្មោះ Wagner ដែលមានកម្លាំងទាហានប្រមាណ 50,000 នាក់កំពុងតែប្រយុទ្ធនៅក្នុងប្រទេសអ៊ុយក្រែនក្រុង Washington បានបញ្ជាក់កាលពីថ្ងៃព្រហស្បតិ៍ថាកូរ៉េខាងជើងបានសម្រេចជញ្ជូនគ្រឿងសពាវុធយ៉ាងច្រើនបញ្ជូនទៅឲ្យក្រុមទាហានស៊ីឈ្នួល Wagner Group រួមមានគ្រាប់រ៉ុកកែតនិងមីស៊ីលជាដើមការវិដំឡៃផ្នែកចារកម្មចុងក្រោយរបស់សហរដ្ឋអាមេរិកបានកាត់ឡើងចំពេលមានការព្រួយបារម្ភកាន់តែខ្លាំងឡើងថាក្រុមហ៊ុនទាហានស៊ីឈ្នួលឯកជនដ៏ល្បីល្បាញរបស់រុស្ស៊ីមួយនេះបាននឹងកំពុងតែដើរតួនាទីយ៉ាងសំខាន់នៅក្នុងសង្គ្រាមរបស់ក្រុងមូស្គូប្រឆាំងនឹងអ៊ុយក្រែនលោក John Kirby អ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិប្រចាំនៅសេតាវិមានបានបញ្ជាក់ថាយើងវាតម្លៃឃើញថាចំនួនគ្រឿងសឹកមួយចំនួនត្រូវបានបញ្ជូនចេញពីប្រទេសកូរ៉េខាងជើងយកទៅផ្គត់ផ្គង់ដល់ក្រុមហ៊ុនទាហានស៊ីឈ្នួល Wagner ដែលកំពុងតែប្រយុទ្ធជាមួយនឹងកងទ័ពអ៊ុយក្រែនប៉ុន្តែសកម្មភាពបែបនេះនឹងមិនធ្វើឲ្យមានការផ្លាស់ប្តូរស្ថានភាពនៅលើសមរភូមិនៅក្នុងប្រទេសអ៊ុយក្រែននោះឡើយអ្នកនាំពាក្យរូបនេះបានបន្ថែមថាក្រុមមន្ត្រីស៊ើបការណ៍សម្ងាត់របស់សហរដ្ឋអាមេរិកបានកំណត់ថាកូរ៉េខាងជើងបានសម្រេចបញ្ជូនគ្រឿងសពាវុធជាលើកដំបូងកាលពីខែមុនដែលក៏សម្គាល់ឃើញថាសហរដ្ឋអាមេរិកមានការព្រួយបារម្ភអំពីផែនការរបស់កូរ៉េខាងជើងនៅក្នុងការផ្គត់ផ្គង់យុទ្ធោបករណ៍បន្ថែមទៀតน้ำลีบคุณภาพละอบพดโอ้ยการเสิร์ฟพร้อมปัวพลีซอสอาร์ตโดนเจ็ดสำหรับคะแนนนี้ได้ลูกแจมคลาเบอรี่รัฐมนตรีกระทรวงการต่างประเทศจากภพอังกฤษบานก้าวโตดอประเทศเกาหลีข้างจึงจำพวกกับควบคุมเครื่องสักเตอร์ไอรูซีลูกรัฐมนตรีบานอาอังถาประเทศนี้ทับไดรูซีลูกพลาดิเมียร์ปูตินก้มปงแต่งเงียบแต่รกจุ่มนุ้ยปีประเทศเกาหลีข้างจึงសកម្មភាពបែបនេះជាសញ្ញាមួយបង្ហាញអំពីការអស់សង្ឃឹមនិងភាពឯកោរបស់រុស្ស៊ីទោះជាយ៉ាងណាក្រសួងការបរទេសកូរ៉េខាងជើងបានចេញមុខមកអះអាងថាក្រុងឃ្យុងយ៉ាងមិនបានផ្គត់ផ្គង់ឬលក់គ្រឿងសពាវុធណាមួយបញ្ជូនទៅឲ្យក្រុមហ៊ុនទាហានស៊ីឈ្នួលរបស់រុស្ស៊ីនោះឡើយកូរ៉េខាងជើងបានបដិសេធនូវសេចក្តីរាយការណ៍ដែលគ្មានមូលដ្ឋានច្បាស់លាស់ទាំងនេះទីភ្នាក់ងារសារព័ត៌មានគ្រប់គ្រងដោយរដ្ឋកូរ៉េខាងជើងKCNA បានរាយការណ៍ថា
សាធារណរដ្ឋប្រជាមានិតកូរ៉េនៅតែមិនគោរពការផ្លាស់ប្តូរនគរជំហររបស់ខ្លួនលើបញ្ហាប្រតិបត្តិការគ្រឿងសពីវុធរវាងកូរ៉េខាងជើងនិងរុស្ស៊ីអ្នកនាំពាក្យក្រសួងការបរទេសកូរ៉េខាងជើងបានអះអាងថាកូរ៉េខាងជើងមិនបានលក់គ្រឿងសពីវុធទៅឲ្យរុស្ស៊ីនោះឡើយបញ្ហានេះមានតែសហរដ្ឋអាមេរិកប៉ុណ្ណោះកំពុងតែបញ្ជូនអាវុធទៅបង្ហូរឈាមនិងបំផ្លិចបំផ្លាញនៅក្នុងប្រទេសអ៊ុយក្រែនលោកចនខឺប៊ីបានអះអាងទៀតថាក្រុមចារកម្មសហរដ្ឋអាមេរិកបានរកឃើញថាក្រុមហ៊ុនទាហានស៊ីឈ្នួលវ៉ាក់ណឺមានកម្លាំងទ័ពប្រហែល 50,000 នាក់កំពុងតែប្រយុទ្ធនៅលើសមរភូមិនៅក្នុងប្រទេសអ៊ុយក្រែនក្រុមហ៊ុនមួយនេះត្រូវបានគ្រប់គ្រងដោយមនុស្សដ៏ជិតស្និទ្ធជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ហើយពួកគេកំពុងតែចំណាយលុយប្រហែល100លានដុល្លារនៅក្នុងមួយខែសម្រាប់ការចូលរួមធ្វើសង្គ្រាមនេះ។